ដំណាក់កាលដំបូងណាការយល់ដឹងរបស់ប្រជាពលរដ្ឋសំខាន់ណាសំខាន់ណាកុំឲ្យគេបោកបានអញ្ចឹងបានពួកយើងអត់ខ្វល់ទេអាណាដារស្រុកឆ្នោតយើងខ្វល់តែបញ្យលប្រជាពលរដ្ឋនឹងហ្មងនិយាយពីអោបប្រព័ន្ធសបផ្សាយបងប្អូនហើយបើមើលរបៀបយើងទៅជួលគេវិញចង់ឲ្យប្រជាពលរដ្ឋយល់ហ៎បងប្អូនទៅដល់ស្ថានីយ៍គេលូនផងក្រាបផងវល់គេស្លាច់កើតដើម្បីឲ្យបានចាក់ឲ្យបានដល់កូនមាលីអស់នេះឲ្យបានដឹងផងសួរថាយើងចង់ធ្វើអីបងប្អូនថាចង់ប្រមូលគ្នាហ្នឹងដើម្បីធ្វើរឿងមួយដែលជាផលប្រយោជន៍របស់យើងហើយចុះបើផលប្រយោជន៍របស់យើងបងប្អូនពិចារណាបន្តិចមើលរឿងអីឲ្យអំបោអំបោមិនបានទេបងប្អូនរឿងវាត្រូវតែអត់អំបោអញ្ចឹងហ្មងហើយរឿងមិនអំបោទេមិនធំតែមិនអំបោទេរឿងដូចចង់អឺទេផងខ្ញុំសម្រាប់អ្នកយល់ចង់រត់ចោលដូចម៉ែក៏មានកូនអញ្ចឹងកូនឯងដូចអានេះអតិចអានេះទៀតទិញកង់ដូចអានេះទៀតទិញខោអាវថ្មីហើយឯងវាក្រទៀលុកទៀកើតវិញណាអញចង់តែងាប់ចោលហើយបាត់ឯងចាំមើលអត់ពីអញតែឯទៀណាខ្ញុំសពថ្ងៃនៅអញ្ចឹងអញងាប់ចោលបាត់ឯងចាំមើលបំសល់អាអ្នកបោកនោះទៅណាទៀតសម្រាប់អ្នកយល់ភ័យខ្លាចខ្ញុំងាប់យិនសិនពេញផ្ទះដាក់ឲ្យខ្ញុំអាយុវែងខ្ញុំថាម៉េចឯងអីក៏អាត្មានិយមម៉េចទុកឯងព្រើនឹងព្រមឲ្យងាប់ឯនេះភ័យខ្លាចខ្ញុំងាប់ជាងអីទៀតបងប្អូនអ្នកយល់បងប្អូនគាត់ដឹងគាត់ពណ៌ត្រូវបេះដូងតែខ្ញុំនិយាយខាងដើមខ្ញុំថារស់ស៊ីចូលគ្នាណាសំខាន់ណាយល់បេះដូងឲ្យវាមានទំនុកចិត្តទី2ផែនការក្នុងការរស់ស៊ីបងប្អូនគេថាខ្ញុំអីទេបងប្អូនគេថាខ្ញុំប្រកាយជេរណាខ្ញុំថាមិនដែលអាណាធ្វើបានទេអានេះមនុស្សអត់ដែលស្គាល់គ្នាសោះណាបងប្អូនគ្រាន់តែស្ដាប់តែរត់យោមានយំបណ្ដាបណ្ដាហើយអាខ្លះនៅអាមេរិកយំនៅអាមេរិកនោះគ្រាន់តែយើងនិយាយនៅនឹងសោះណាបងប្អូនបើលោតាបានជួបមុខគ្នាផងរត់អោបគ្នាមកមិនដែលបាននិយាយគ្នាមកផងហេតុអីបានអញ្ចឹងបងប្អូនថាវាយល់គ្នាយល់អស់អាចអស់នោមអាណាធ្វើបានស្រុកខ្មែរហ៎អាណាធ្វើបានអានឹងកាត់មកពីអីថាកាត់មកជេរហ្នឹងសួរតែហែងសាក់ជេរតិចមើលសាក់តិចទៅដោយកូនឆ្កែអញ្ចឹងធម្មជាតិរបស់វាលោតកធងម្ចាស់សំគ្រឹបគ្រឹបគូហើយសេះគេពិចារណាកូនឆ្កែអាលោតកធងម្ចាស់ហាម្ចាស់ស្រឡាញ់អើយស្រឡាញ់អញដឹកនេះដឹកនោះចង់ងាប់មិនដែលម្ចាស់ស្រឡាញ់យើងគិតកធងម្ចាស់គេដែរដល់ពេលម្ចាស់មកបបួលគ្នាលោតកធងម្ចាស់គាត់តែឃើញវមករោពនួងដាក់មកនេះថាអញបីកឹមសខាសំរងស៊ីគេនិយាយថាម៉េចទេគេមិនចេះជេរទេខ្ញុំថាឲ្យសាក់ជេរមកចង់អញជេរបានលុយហើយជេរបានដុំថ្មឥឡូវហើយសាក់មើលតង់ហែងស្រេចមិនដល់ទេបងប្អូនបើមិនស្រឡាញ់ប្រជាពលរដ្ឋទេបើក្នុងចិត្តទេអត់មានអារម្មណ៍ប្រជាពលរដ្ឋនឹងជាគ្រួសារតែមួយហើយជេរមើលបើសមហើយជេរមកដូចកូនគោឡូវអត់ដំណងតិចសោះប៉ុន្តែបើចិត្តរបស់យើងចាត់ទុកគ្រួសារចាត់ទុកប្រជាពលរដ្ឋជាគ្រួសារបងប្អូនថាចាត់ទុកមែនតើក្នុងបេះដូងនិយាយវិជេរសមបងប្អូនជេរប្រជាពលរដ្ឋគាត់មានស្ដាប់ឮជេរណាគាត់ស្ដាប់ឮតែឯងព្រួយបារម្ភពីគាត់គាត់ស្ដាប់ទេម្ដាយជេរគាត់មានឮជេរណាគាត់ឮតែម៉ែហ្នឹងគាត់ខ្វល់អំពីរឿងកូនគាត់ស្ដាប់បេះដូងអញ្ចឹងបានខ្ញុំនិយាយថាតង់អញវាខ្ពស់ណាស់អានេះស្រេចមិនដល់ទេតង់ហ្នឹងមានអាចារ្យធម្មយាមមួយនោះវាឈួតវាទៅនិយាយថាហីតង់ហ្នឹងស្រេចមិនដល់ណែអញហ៎ស្រេចលឺអញស្រេចហ្នឹងស្រេចតែ 20% វាស្រេចយកសម្លេងវាថាខ្ញុំហ្នឹងស្រេចលឺចាញ់វាអានេះល្ងង10គុតមិនតើមកចោលថងយាមមួយនេះល្ងង់ក៏ល្ងង់ខូចក៏ខូចខ្ញុំនិយាយតង់តង់ហ្នឹងខ្ញុំចង់និយាយថាកម្រិតទឹកចិត្តកម្រិតបេះដូងដែលស្រឡាញ់ប្រជាពលរដ្ឋនោះស្រេចជេរតំណងណាស់ហើយស្រេចមិនដល់ទេតង់ហ្នឹងដល់ពេលអានោះវាល្ងង់វាថាម៉េចវាទៅជានិយាយថាឯងហ្នឹងស្រេចមិនលឺដល់វាស្រេចតែ 20% ទេអាចោលថងយាមគេគេថាម៉េចអេកុំជេរប្រសងខ្ញុំថាអត់ដែរជេរប្រសងទេវាមិនមែនចោលមួយហ៎គ្រាន់តែយកស្បង់តពើទៅស្លៀកទៅពាក់ទៅជាមនុស្សល្អកើតទេហ៎ស
ស្បងទៅបើណាគាត់ទៅរុំទៅរុំចោលសោះណាស្រាប់បើទៅជាអ្នកមានគុណធម៌ទូចទៅមិនរួចទេហើយវាមើលទៅវានៅតែចោលថងយាមប៉ិនមានពេលខ្លះគេសួរខ្ញុំណាគេសួរថាបងហេតុអីបានបងឯងមិនតគេខ្ញុំថាមុនដំបូងទៅចង់តដែរប៉ិនលោកអើយលោកឯងនេះមនុស្សកប៉ិចកប៉ុកសាមញ្ញដូចតែប្រជាពលរដ្ឋធម្មតាទូទៅដែរហ្នឹងវាមានអីអស់ចាគេជេរពីមុខពីក្រោយប៉ុណ្ណឹងវាមានអីអស់ចាគេជេរដល់ដាច់សង់ទៀតនោះហើយអញវិញបើប្រៀបធៀបមួយដាច់សង់នៅ100លានបរាប់មកដាច់សង់ទី1ទី2ទី3ទី4ទី5នោះអញប្រហែលទី1លាននៅក្រោយហើយគេជេរអញងាប់ហើយជេរអញប៉ុណ្ណឹងមានអីអស់ចាបើគេជេរទាំងដាច់សង់ហើយដាច់សង់ទាំងកម្រើកផងហ្នឹងគេថាម៉េចទេល្ងង់ធ្វើធំហ្នឹងយ៉ាប់ហ្មងអាឲ្យមនុស្សល្ងង់ធ្វើធំហ្នឹងកាន់ក្បាលមេក្រូឈួតទៅណាណោះព្រមដាច់សង់ហ្នឹងលោកការពារយើងណាលោកប្រាប់ថាម៉េចកុំឲ្យលើព្រំដែនស៊ូខ្វះព្រំដែនកុំដើរទេសនាគម្រាមកំហែងគេណាដល់ពេលហ្នឹងវាក្តៅវាមិនសម្រេចតាមវានោះថាវាជេរនោះជេរបងប្អូនថាស្អីកាលពីមុនគេវាយប្រហាររាប់លានអ្នកឯងខំប្រឹងទៅជួយការពារឥឡូវធ្វើខួរបកងសណ្ដានរបស់ក្រុមទេវទត្តចុះបើសម្ដេចសង់គេជេរដែរហើយចុះតម្រាំតែយើងចាំមិនថាមុនដំបងហត់តរប៉ុន្តែពេលសម្ដេចសង់គេជេរដែរចាំមើលសម្ដេចសង់តសិនហើយចុះបើឯងនៅកន្លែងហ្នឹងគេជេរប៉ុណ្ណឹងមានអីអស់ចាបើសម្ដេចសង់គេជេរដែរបន្ទាប់មកទៀតគេថឹងប្រហែលបងឯងខ្លាចគាត់ទេហើយខ្ញុំថាអីដូចខ្លាចដែរហេតុអីបានខ្លាចបើគេប្រកាសហើយថាស្រុកខ្មែរអត់មានខ្លាចពីណាទេខ្លាចតែម្ដាច់យុរដ្ឋត្រីមួយទេងាប់ហើយមើលធម្មតាតែម្ដាច់យុរដ្ឋត្រីហើយពុនគាត់ហើយនោះនៅចន្លោះកណ្ដាលហ្នឹងហ្មងនោះអត់ខ្លាចពីណាទេខ្លាចតែម្ដាច់យុរដ្ឋត្រីមួយគាត់ប្រពន្ធបានម្ដាច់យុរដ្ឋត្រីក៏គាត់ខ្លាចផងងាប់បងប្អូនប្រជាណាមើលបើគេខ្លាំងដល់ប៉ុណ្ណឹងហើយមកទៅហ៊ានប៉ះគេកាប់បងប្អូនប្រជាណាមើលថាស្រុកខ្មែរខ្លាចតែម្ដាច់យុរដ្ឋត្រីមួយទេប្រពន្ធម្ដាច់ក៏ខ្លាចហើយរដ្ឋមន្ត្រីរដ្ឋមន្ត្រីអគ្គនគរបាលជាតិអីគេមិនខ្លាចផងរឿងអីដែលយើងទៅហ៊ានប៉ះគេចាំមិនថាអូចាំមើលគេអស់ក្នុងសិនពីព្រោះមើលទៅនឹងគេតំណាក់តំណងយ៉ាងម៉េចបើគេខ្លាចតែម្ដាច់មួយប្រពន្ធម្ដាច់គេមិនខ្លាចផងចុះយើងមិនទៅហ៊ានមួយគេអញ្ចឹងបានខ្ញុំសង្ងំស្ងៀមទៅនឹងហ្មងម្យ៉ាងទៀតបងប្អូនហើយមនុស្សខ្លះបងប្អូនគេធ្វើម៉េចឲ្យតែខ្ញុំតកុំថាខ្ញុំតបងប្អូនគ្រាន់តែជេរហ្នឹងគេថាឲ្យគេទៅយោះទៅគេដែរគេញោះធ្វើម៉េចឲ្យយើងជេរមានជាអាតអាច្រឹមវាញោះអូញោះឲ្យយើងជេរថ្ងៃណាវាអត់ផ្សាយផ្ទាល់វាមិនដឹងអីមកតាក់តងមួយឯងស្អីវាថាម៉េចហេថ្ងៃហ្នឹងអត់ផ្សាយផ្ទាល់មកពីខំវាសនាហ្នឹងអត់បានទៅផ្សាយផ្ទាល់ដែរហើយចុះវាមិនបានចងជើងជាមួយអញនេះបើលោតែឯងទៅផ្សាយផ្ទាល់រួចហើយវាអត់ផ្សាយផ្ទាល់ថាហេថ្ងៃហ្នឹងមកពីខំវាសនាហ្នឹងស៊ីបាយជាមួយនឹងសាច់ជ្រូកវាអត់ស៊ីបាយជាមួយនឹងសាច់មាន់បើស៊ីបាយជាមួយនឹងសាច់មាន់អាហ្នឹងបានឯងតហើយខ្ញុំមិនវាតាក់តងអីជាមួយអញរឿងផ្សាយបន្តផ្ទាល់ហ្នឹងបងប្អូនពិចារណាមើលវាចេះទៅរួចឲ្យតែឯងជាលក់មាត់ជាមួយវាមួយម៉ាត់អូយវាអកិត្តិយសអាសនៈតារានេះមួយដែរបងប្អូនធ្វើមិនក៏ដោយឲ្យយើងបានតជាមួយវាឲ្យតែបានជេរយើងវាសប្បាយចិត្តធ្វើមិនក៏ឲ្យតែយើងប៉ះគេបន្តិចទៅអាខ្លះបងប្អូនគេហៅអត់មានតម្លៃក្នុងការយកឈ្នះវាវាអត់មានតម្លៃសមរភូមិអាជ្រឹមសមរភូមិអាសនៈតារាសមរភូមិអាបាតណាបាតណៃអាបាតណាបាតណៃនៅបាត់ដំបងសមរភូមិអានេះបងប្អូនសត្វសមរភូមិបែកហើយហើយវាយធ្វើអីទៀតបែកហើយបងប្អូនស្គាល់សមរភូមិបែកហើយដែរយើងមិនអាចចាប់គេដាក់គុកបានទេយើងក៏មិនអាចប្តឹងគេឡើងតុលាការបានដែរព្រោះស្រុករបស់យើងនេះវាយ៉ាប់ណាស់តុលាការដូច្នេះយើងមានតែការបើកបង្ហាញឲ្យដឹងចរិតរបស់អានឹងថាអានឹងវាមិនថាជ្រឹមយើងបើករួចហើយតែបើកមិនទៀតអ្នកដែលដឹងថាជ្រឹមមិនគេទៅតាមអាណាទៅតាមជ្រឹមតាមជ្រឹមអាណាមកខាងយើងមកខាងយើងហើយទៅវាយមិនទៀតសមរភូមិហ្នឹងយើងបើកបង្ហាញរួចហើយអាសនៈតារាក៏ដូចគ្នា
អាបាតណាបាតណៃក៏ដូចគ្នាបងប្អូននៅជ្រលក់មាត់មកទៀតថាឲ្យតែខ្ញុំលុកមាត់ហ្នឹងថាវាអូហ្មងណាយើងនៅមានការងារច្រើនទៀតត្រូវធ្វើជួនកាលបងប្អូនណាធ្វើការបងប្អូនធ្វើបងប្អូនខំខ្លាំងណាប៉ុន្តែបងប្អូនអត់យល់ការការខំរបស់បងប្អូនអត់បានជាប្រយោជន៍ទេឧទាហរណ៍បងប្អូនណាបងប្អូនឆ្លោះជាមួយអាក្លាស់យើងហៅថាឈាមឆ្កែស្អីថាឈាមឆ្កែថាពួកអាដឹងហើយបំពេញអាដឹងហើយបំពេញហ្នឹងពួកអាធ្វើដេកលក់បងប្អូនទៅឆ្លោះវាមិនខ្មិចបងប្អូនបើវាដឹងហើយហ្នឹងវានៅតែបំពេញណាបងប្អូនស្គាល់បំពេញណាបើដឹងថាវាបំពេញហើយហ្នឹងបងប្អូនពិចារណាមើលបងប្អូនទៅឆ្លោះមួយវាធ្វើអីចង់ឈ្នះវាណាបងប្អូនត្រូវយល់ការទុកវាចោលរួចហើយទៅបយលម៉ែអញនោះវិញបយលម៉ែអញបានមួយឈ្នះអាឈាមឆ្កែមួយបយលឪអញបានមួយទៀតឈ្នះអាឈាមឆ្កែដើរបយលមនុស្សដែលជាជនរងគ្រោះដែលយើងត្រូវសង្គ្រោះពីពួកអស់ហ្នឹងវាកំពុងតែការពារចំណាប់ខ្មាំងទាំងអស់ដែលវាចាប់ទៅហ្នឹងកុំឲ្យស្ដាប់យើងខ្លាចយើងសង្គ្រោះបានគណិតរបស់វាដូច្នេះចង់ឆ្លោះវាចង់ឈ្នះវាមិនបាច់និយាយជាមួយវាញឹមញឹមរួចហើយថ្ងៃហ្នឹងអញរៀបចំវេទិកាសាធារណៈមួយបយលប្រជាប្រដ្ឋដឹងបើឈ្នះហើយណាបងប្អូនណាឲ្យតដើរតាមផ្លូវហ្នឹងទីបំផុតទៅបងប្អូនចាំមើលដួលរ៉េលបងប្អូនដួលរ៉េលជាឧទាហរណ៍ខ្ញុំចេញមកពីគណៈបកសំស៊ីតឯងគេថាហែងអត់មានឈ្មោះល្បីលុយក៏គ្មានអន្តរជាតិនៅពីក្រោយក៏គ្មានហែងទៅដឹងតែបរាជ័យហ្មងហើយសំរៀងស៊ីមកទឹបតែសំរៀងស៊ីថាអាណាអាយងអានឹង CPP ទិញហើយហែងចាំមើលដឹងតែងាប់ហ្មងស្អែកងាប់ហ៎បងប្អូនស្អែកងាប់ហ៎ចេញមកពីគណៈបកសំរៀងស៊ីតាម្នាក់ឯងឥឡូវលុយសម្រាប់ដំណើរការមួយខែ74,000បងប្អូន74,000ខ្លាំងអីជាងសេចក្តីពិតណាមនុស្សនៅមានក្បាលគិតយូរទៅអានឹងប្រយោជន៍អញគិតយូរទៅខំវាសនាអឺសំរងស៊ីកំសខាខំវាសនានិយាយត្រូវមែនហ៎វល់ទៅវល់មកវល់ទៅវល់មកត្រូវទៅដល់តែត្រូវហើយបងប្អូនណាស្តៀងតែពួកពលធរត្រូវបពុតលោកថាម៉េចទេដើម្បីសម្គាល់ពួកអ្នកពលធរត្រូវចាំមើលវាដេកអលក់អីអាណាដេកអលក់លវើកដូចវាបានរបស់ឆ្ងាញ់ហ្នឹងវាដើរប្រាប់ម៉ែវាអីអានឹងយល់ធរចំណាំមើលទៅបើអាណានិយាយថាខ្ញុំយល់ហើយប៉ិនសពថ្ងៃខ្ញុំរវល់នេះរវល់នោះអត់មានទាន់យល់ទេលក្ខណៈសម្គាល់របស់បុគ្គលយល់ធរគឺនៅមិនបានពួកយើងអញ្ចឹងបងប្អូនចាំមើលឲ្យតែពួកអ្នកយល់ LDP បងប្អូនចាំមើលនៅមិនបានទេវាខ្សឹបវាខ្សៀវហើយចុះបើឥឡូវវាកាន់តែច្រើនឡើងច្រើនឡើងឧបមាថា1ទៅរ2អា2នោះវាបែកទៅទៀតអា2នោះតែ network របស់គេណាវាធ្វើ network ទៅដល់ពេលតែវាច្រើនទៅច្រើនទៅបងប្អូនដូចអាប៉ូឡូបាញ់ឡើងឋានប្រច័ណ្ឌហ្នឹងបងប្អូនអាប៉ូឡូបាញ់ឡើងឋានប្រច័ណ្ឌបាញ់ដំបងដៃដឹងសាំងប្រមាណលានតោនហ្នឹងបងប្អូនមកផុតទៅហ្នឹងវាមិនព្រមឡើងពីផែនដីផែនដីទាញណាដល់តែវាទៅឆ្ងាយទៅឆ្ងាយទៅឆ្ងាយទៅផុតទៅមានផែនដីបងប្អូនគេថាធាក់មួយជើងទៅវូហ្មងផ្លុំតាផ្លុំមកភិតអាប៉ូឡូអត់មានប្រើសាំងអីទៀតទេទៅវូហ្មងដូចគ្នាមួយយើងចេញមកដំបងដៃថាម៉ាតឹងដល់ឥឡូវមនុស្សយល់កាន់តែច្រើនអាវាជួយពង្រីកគ្នាបងប្អូនខ្ញុំថាហីអញទៅរកតំណាងនេះឈោមចង់ទាន់ឥឡូវដូចម៉ៅវូវូបងប្អូនចាំណាមើលឃើញអញ្ចឹងដល់ពេលយើងវាកាត់អាទំនុកចិត្តអញ្ចឹងបងប្អូនការងាររបស់យើងគឺយើងធ្វើដល់អត់មានខ្លាចអីបន្តិចសោះរឿងធំជាងគេក្នុងចលនារបស់យើងបងប្អូនកុំសំដៅទៅរកស្លឹកឆ្នោតធ្វើម៉េចក៏ដោយឲ្យគេយល់ទីមួយចិត្តយើងអញ្ចឹងបងខ្ញុំជានិយាយថាភាពជាគំរូសំខាន់ណាស់បើបងប្អូនជា LDP នៅកន្លែងហ្នឹងស្រាបងប្អូនផឹកអត់បរិយស្អីស្អីផ្សេងផ្សេងហ្នឹងបងប្អូនអាចធ្វើជាគំរូអត់ពីព្រោះគេមើលយើងធ្វើឲ្យគេຕົកចិត្តណាហើយធ្វើឲ្យគេຕົកចិត្តហ្នឹងមិនមែនប្រយោជន៍របស់យើងទេបងប្អូនសង្គ្រោះជាតិរបស់យើងតើបងប្អូនអាចលះបង់ប៉ុណ្ណឹងបានអត់ជាមនុស្សឈឺឆ្អែលនឹងអ្នកដទៃភាពជាគំរូជុំវិញប្តីប្រពន្ធរស់នៅសុខស្រួលចេះរស់ស៊ីចេះលើកស្ទួយជីវភាពគ្រួសារសុទ្ធសឹងតែភាពជាគំរូដល់ពេលមើលយូរៗបងប្អូនមនុស្សតាក់ភ្នែកតាក់ភ្នែកថាយី
អាមួយនឹងចូលគណៈបកនឹងវៃដល់ពេលឃើញឥឡូវចរិតវាដូរចេះចេះចេះមនុស្សយកចិត្តទុកដាក់ត្រួតពិនិត្យសង្កេតយើងស្ដាប់យើងអានឹងចូលមកខាងយើងភ្លឹបតែចូលមកខាងយើងភ្លឹបបងប្អូនណាចាំមើលវាដើរបងគេដូចគ្នាដូចគ្នាអញ្ចឹងបាទខ្ញុំនិយាយថាញ៉ែតាមរបៀបញ៉ែអញធ្វើមិនដឹងធ្វើតែខ្លួនអញយូយូយូទៅមើលឃើញយើងបងប្អូនមើលឃើញយើងចំដូចតាក់ភ្នែកមែនបងប្អូនណាមានសមាជិករបស់យើងម្នាក់គាត់នៅខេត្តព្រៃវែងម៉ែគាត់ហ្នឹងគាត់ប្រាប់ថាម៉ែគាត់នៅផ្ទះជាប់គ្នាម៉ែហ្នឹងម៉ែក្មេងហ្នឹងអុជធូបបានឲ្យបានសេចក្តីសុខអុជធូបបានបានអីឆេះផ្ទះខ្លួនគាត់នឹងទៅឆេះអាផ្ទះខ្លួនគាត់នឹងមិនអស់ចិត្តទេឆ្លងដល់ផ្ទះសមាជិកឈរក្រុមប្រឹក្សាឃុំសង្កាត់របស់យើងនៅស្រុកកជាចហ្នឹងបងប្អូនខេត្តព្រៃវែងឆេះអស់ទៅដល់ពេលពួកយើងបងប្អូនវាស្រុកគ្នាបងប្អូនដឹងតែអ្នកដែលចូលរួមរបស់យើងម្នាក់ហ្នឹងគាត់មានតម្លៃហ៎បងប្អូនមនុស្សអញ្ចឹងមានតម្លៃមិនអាចឲ្យគាត់លំបាកវេទនាតែឯងបានទេបងប្អូនក្រុមគ្រួសារធ្វើការជាមួយគ្នាគ្រួសារ LDP របស់យើងទឹកចិត្តរបស់យើងជំរុញមកប្រមូលលុយបាន76,000 ដុល្លារបងប្អូននិយាយពីអាក្បែរខាងវាក្តៅក្រហាយអូចូលគណៈបកហ្នឹងបានលុយអីហាចូលគណៈបកហ្នឹងគេជួយអញ្ចឹងអីអស់ចាយ៉ាងហ្មងលុយយុភ្ញាក់ហ្មងខ្ញុំថាមិនមែនទេយើងជួយជាទូទៅហើយបើជួយជាទូទៅផ្ទះមួយក្បែរនឹងឆែមិនក៏មិនជួយផងខ្ញុំថាជួយត្រូវគិតពីតម្លៃរបស់មនុស្សសិនគិតពីតម្លៃសិនណាតើមនុស្សហ្នឹងមានតម្លៃអត់វាគួរជួយអត់ពីព្រោះលុយរបស់យើងវាតិចអញ្ចឹងយើងជួយបុគ្គលដែលមានតម្លៃសិនប្រពុតលោកប្រាប់ថាម៉េចទេធ្វើបុណ្យត្រូវប្រកបដោយបញ្ញាបានវាចេញផលល្អបើមិនអញ្ចឹងទេឲ្យជាអតិនវៈខ្ញុំថាជួយទាំងអស់ប៉ុន្តែរើសមើលអាណាមានតម្លៃសិនក្រុមរបស់យើងចូលធ្វើការដើម្បីជួយជាតិមនុស្សនឹងមានតម្លៃណាស់ជួយពួកយើងទាំងអស់គ្នារួចអស់ហើយចាប់ដើមផលិតចាំមើលកាលដល់ហែងអញមើលឆ្កែសិនមើលឆ្កែមើលឆ្មាមើលគោទៀតអញសិនតើវាគ្រាន់ជាងហែងទេបើមើលឆ្កែទេវាគ្រាន់បើជាងហែងឲ្យឆ្កែច្រាស់សិនហើយអត់ទាន់ដល់ទេឆ្កែជួយរួចហើយអញមើលឆ្មាសិនអូឆ្មាចាប់កដោដែរគ្រាន់បើជាងហែងស៊ីដេករួចហើយមិនជួលមិនស្រួលនឹងដើរស៊ីឈ្នួលសកម្មជនអស់នេះនោះដើរផ្លានចិត្តខ្លួនឯងទៀតអូហែងក្រោយឆ្កែទៀតអើក្រោយឆ្កែហើយក្រោយឆ្មាក្រោយឆ្មាហើយក្រោយគោទៀតនឹងប្រហែលតបានដល់ហែងដាក់ហែងឲ្យឈឺខួនបន្តិចបងប្អូនឲ្យហែងអលងខួនបន្តិចឲ្យដឹងតែហែងនេះវាគ្មានតម្លៃអីទេច្រាស់របស់ពីផែនដីមានជាអាចបលែទៅត្រីសាច់ទៅញៀនពីស៊ីពីផែនដីសរុបទៅបើថ្ងៃកើតរហូតដល់ថ្ងៃងាប់អាយុប្រហែល60 70ឆ្នាំអស់ប្រហែលឡាន10អកម្មបងប្អូនច្រាស់ច្រាំមនុស្សម្នាក់អស់ប្រហែល10អកម្មហួចអត់មានអីទាំងអស់សម្រាប់ភពផែនដីហើយអត់ចេះខ្មាស់ខ្លួនឯងហ៎ឯងឡើងទៅមើលកញ្ចក់មើលច្រាស់គេពេញផែនដីឲ្យអួតទៀតថាខ្លួនឯងនឹងកើតជាមនុស្សប្រសើរប្រសើររឿងអីប្រសើរត្រង់ដើរច្រាស់គេបានអញថានំមិនទាន់ភពផ្កាយមកទេនំដល់ពេលមនុស្សពិភពផ្កាយមកច្រាស់មនុស្សបានវិញចាំមើលវាថាប្រសើរណាស់ច្រាស់មនុស្សបានចាំមើលឲ្យទៅណាវិញវាអត់មានសិលធម៌ផងបងប្អូនអត់មានសិលធម៌មកឲ្យយើងជួយហ្អាយអត់មាននឹងជួយមានកំចាត់ចោលដោយបលាយួននឹងអត់មានស្រុចទឹកឯងទេមានអាកាត់ចោលទៅទៀតនោះលើកលែងតែហែងកែមួយទៀតអញថាអញ្ចឹងឯងក្តៅអត់កុំក្តៅតែក្តៅអញអអាចោលរបស់យោម៉េចហែងធ្វើអីអញអញចង់បានលក្ខណៈតែឯងផងម៉េចចាល់បងប្អូនចាល់ចំនួន LDP ធ្វើនយោបាយអត់មានដូចពីណាបងប្អូនហេតុអីបងប្អូនបេះដូងយើងក៏ដូចគ្នាបេះដូងពួកវាអត់មានលូតរួចពីប្រយោជន៍ផ្ទាល់ខ្លួនទេហើយប្រយោជន៍ផ្ទាល់ខ្លួនបងប្អូនណា8
លៀបយួរតសើសោកហើយផ្ទុយសំយ៉ាងស៊ីគេថាអឺគេគ្មានចង់បានអីទេគេចង់បានតកិត្តិយសទេក្នុងរឿងធ្វើនយោបាយហ្នឹងអូអានិយោបាយអានិយោបាយរកគេអបអសាតោគេតែអាចប្រើប្រាស់ពួកអីពួកប្រជាពលរដ្ឋគាត់អត់ស៊ីអាកិត្តិយសហ្នឹងផងគាត់ស៊ីផងហ្នឹងពួកគាត់ចង់បានតំណោចង់បានតស្អីនឹកឃើញអញ្ចឹងមានអីត្រូវតដើមមួយសំនឹងស៊ីហាសំស៊ីក៏ចង់បានកិត្តិយសហើយប្រជាពលរដ្ឋក៏មានស៊ីអាកិត្តិយសដែលសំស៊ីចង់បានហ្នឹងណាមុខប្រជាពលរដ្ឋឯណាបានធ្វើនយោបាយរដ្ឋមន្ត្រីដល់ពេលអញ្ចឹងគាត់ថាអូអញអត់មានតដើមឯងចឹងសំស៊ីយកទៅធ្វើម៉េចឲ្យតែឲ្យលុយឲ្យអីអញមកវាត្រូវគ្នាភ្លឹបហ្មងដល់ពេលយើងវិញណាយើងរៀនយល់ពីធម៌សិក្សាអំពីចិត្តសាស្ត្ររបស់មនុស្សយើងច្បាស់ហ្មងយើងថាអានេះចង់បានកិត្តិយសអានេះដើម្បីប្រយោជន៍តខ្លួនតាប្រយោជន៍តខ្លួនតាវាចង់បានកិត្តិយសបងប្អូនចាំមើលវាចង់បានកិត្តិយសវាខ្លាចគេធ្វើនាយករដ្ឋមន្ត្រីវាមិនបានកិត្តិយសចាំមើលវាឆ្កឹះវាឆ្កៀលវាងាប់គេមិនខ្មិចបងប្អូនណារៀនគិតរៀនត្រេះរិះពិចារណាអញ្ចឹងបានអ្នកម្នាក់នោះគាត់មកសួរគាត់ប្រាប់ខ្ញុំគាត់ថាកូនខ្ញុំរៀនប្រកែណាអាយុវាជាង10ឆ្នាំហើយពី3 10ឆ្នាំហើយវាប្រាប់ខ្ញុំថាប៉ាប៉ាខ្ញុំចង់ធ្វើវីរៈជនដល់ពេលខ្ញុំបដៅកូនខ្ញុំវិញខ្ញុំថាកូនបើកូនចង់ធ្វើវីរៈជនណាកូនត្រូវចេះដឹងសុខទុក្ខរបស់ប្រជាប្រដ្ឋត្រូវចេះគិតរបស់ត្រូវចេះគិតប្រជាប្រដ្ឋត្រូវគិតថាសុខទុក្ខរបស់ប្រជាប្រដ្ឋនោះគឺជាសុខទុក្ខរបស់កូនអានឹងបានកូនធ្វើវីរៈជនអានឹងគេយកមកនិយាយសាធារណៈហ្នឹងយកមកនិយាយសាធារណៈប្រាប់ប្រជាប្រដ្ឋដែរជាអ្នកគិតរាក់រាក់គាត់មើលអត់យល់ទេសម្រាប់ខ្ញុំខ្ញុំថាងាប់បើកុំមកញ៉ៃអញអត់ដឹងថាបិនេះអត់យល់អីទេនេះចង់ធ្វើវីរៈជនបានស្រឡាញ់គេចង់ធ្វើវីរៈជនបានស្រឡាញ់គេបងប្អូនពិចារណាមើលវីរៈជនពិតប្រាកដតើមិនដែលគិតពីរឿងគេស្រឡាញ់ទេបងប្អូនអាណិតគេរួចហើយធ្វើគេឲ្យគាត់វីរៈជនទៅគាត់មិនដែលចម្បាក់នឹងអវីរៈជននឹងទេបងប្អូនមិនដែលទេចិត្តរបស់គាត់អានឹងបានវីរៈជនដល់ពេលគេនិយាយថាបើកូនចង់ធ្វើវីរៈជនកូនត្រូវចេះគិតគូរប្រជាប្រដ្ឋខ្ញុំថានឹងហើយគណៈបកប្រជាជនគេប្រជុំបានថ្ងៃមុនគេខំអួតគេណាគេថាប្រធានបទគេធំធំដើម្បីជួយធ្វើឲ្យប្រជាពលរដ្ឋនោះធ្វើឲ្យគេនឹងកើនស្លឹកឆ្នោតឡើងវិញពីព្រោះអាណត្តិមុនគេបាត់ស្លឹកឆ្នោតច្រើនណាស់ពី90កៅអីមក68បាត់22កៅអីណាបងប្អូនគេថាដោយសាររឿងអីថាដោយសាររឿងទំនាស់ដីធ្លីដូច្នេះប្រជុំក្នុងគណៈបកគេប្រហែលថ្ងៃមុនណាបងប្អូនគេថាលើកយកបញ្ហាដីធ្លីមកនិយាយពីព្រោះបញ្ហាដីធ្លីនឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ឈឺចាប់រួចហើយគាត់លែងបោះឆ្នោតឲ្យយើងដូច្នេះយើងត្រូវកែលម្អរឿងដីធ្លីខ្ញុំថានៅលើគោកឯងមិននិយាយឲ្យស្ដាប់នោះសួរគេអាណិតឯងណាអត់គេកែលម្អរឿងគេទេបងប្អូនមនុស្សត្រូវចេះបែងចែកគុណទោសឲ្យដាច់ពីគ្នាណាមនុស្សខ្លះបងប្អូនគេចង់ជួយយើងណាបងប្អូនគ្នាមកពីផ្ទះមកមកលើតែយើងឈឺអមថាយើងវាមានជំងឺជាតម្ងន់ចាំតែខ្ញុំមកម្ងលើតែយើងឈឺបងប្អូនបខំពេកទៅមកតាមផ្លូវឡានបុកបាក់ដៃបាក់ជើងគ្នាទៅអត់ទាន់បានជួយយើងទេបងប្អូនបងប្អូនពីចាមណាមបងប្អូនជាមនុស្សយកខួរក្បាលទៅគិតមនសិការទៅគិតបងប្អូនឲ្យតម្លៃលើអីឲ្យតម្លៃទៅលើទឹកចិត្តដែលគេឈឺឆ្អាលមកយើងមិនទាន់បានជួយយើងក៏ពិតមែនណាប៉ុន្តែបងប្អូនដឹងរឿងបកគលហ្នឹងមើលមុខវាស្រក់ទឹកភ្នែកទេបងប្អូនមនុស្សមិនសត្វដែលឆាណែមនុស្សចំណែកនេះគេតកែរឿងដីធ្លីដើម្បីស្លឹកឆ្នោតគេសោះនេះបងប្អូនប្រជាណាមើលឲ្យតម្លៃបោះឆ្នោតឲ្យគេទៀតអូយមនុស្សជាប់លោកធម៌បងប្អូនណានិយាយមកលើគោកហ្មងខកខំនិយាយសម្ភារទៀតណាបោះប្រាំងបោះអីសម្ភារទូទៅឲ្យគេលឺដើម្បីឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យខ្ញុំថាຕົកអញទៅបយលប្រជាពលរដ្ឋຕົកអញទៅបយលប្រជាពលរដ្ឋគេធ្វើដើម្បីខ្លួនគេទេបងប្អូនត្រូវរើសឲ្យបានអ្នកដឹកនាំដែលបងប្អូនអរគុណបងប្អូនឲ្យតែរើសបានអ្នកដឹកនាំដែលបងប្អូនដែលគេអរគុណបងប្អូនហើយស្រុកបងប្អូនដឹងតាលាយហើយបងប្អូនរីកចម្រើនក៏រីកចម្រើនតិចតួចมันអាចរីកចម្រើនដល់កំពូលទេបងប្អូនបងប្អូនមើលលីខ្វាន់យូមើលលីខ្វាន់យូមើគេហៅបៃតានៃប្រជាប្រដ្ឋ
សង្ឃពួរបានប្រទេសមកដបងដៃបងប្អូនអង្គុយយំណាគាត់យំរកអីឲ្យប្រជាប្រដ្ឋអញស៊ីអញ្ចេះណារកអីឲ្យស៊ីបើក្នុងដីគ្មានសោះក្នុងដីរ៉ែសង្ឃពួរទៅរកមើលបងប្អូនអត់មានទេរ៉ែក្នុងដីអត់ទៅទេទឹកសាបអត់មានផឹកផងកូនកោះធំជាងកោះត្រល់បន្តិចចុំឲ្យយកបានប្រទេសមកអញរកអីឲ្យកូនចៅអញស៊ីលីវ៉ាន់យូគាត់ដេកគិតក្នុងប្រវត្តិគាត់គេថាគាត់យំណាបងប្អូនគាត់យំណាមិនដឹងថាធ្វើម៉េចដើម្បីឲ្យប្រជាប្រដ្ឋនឹងបានបាយស៊ីណាបងប្អូនគាត់គាត់សឹងតែបែកខួរដល់ពេលទីបំផុតគាត់ហៅកូនចៅគាត់សឹងថាម៉េចទេសម្រាក់ប្រងកូនសម្រាក់ប្រងអញរបាយច្រាស់សក់ក្រហមបានបងប្អូនលីវ៉ាន់យូសក់ក្រហមបានទេដុតធូបដុតអីណាណីស្អីណាចូលឆ្នាំចិនដុតក្រដាស់ដុតអីបានទេបំផ្លាញលុយលីវ៉ាន់យូអាណាធាត់ណាការជំនន់លីវ៉ាន់យូធាត់ណាអត់ឲ្យចូលធ្វើការងាររដ្ឋទេអានេះអត់ចេះហាត់ប្រាណនេះគ្មានសេចក្តីផ្ដាច់ញាតិទេគ្រាន់តែធាត់វាធ្វើឲ្យស្គមមិនបានផងអត់ឲ្យបាយឲ្យស៊ីនិយាយពីអន្តរជាតិគេថ្កោលទោសលីក្វាន់យូគេថាម៉េចទេគេថាលីក្វាន់យូហ្នឹងមេអរុករៀនជីវិតឯកជនរបស់ប្រជាប្រដ្ឋសិង្ហបុរីឯកជនរបស់គេគេធាត់ដោយគេអីដោយចាក់តែគេលីក្វាន់យូក៏ថាបើគុំតែធ្វើប៉ុណ្ណឹងហ្នឹងមិនសិង្ហបុរីបានប៉ុណ្ណឹងទេបងប្អូនអត់ឲ្យដុតទេបងប្អូនអត់ឲ្យដុតក្រដាស់ចិនវាបង្កើតដុតក្រដាស់ណាអត់ឲ្យដុតអត់ឲ្យដុតផាវគាត់ថាស្ដាយលុយប្រទេសយើងក្រអត់ឲ្យនិយាយពីលីក្វាន់យូដេកផ្ទះគាត់ណាបងប្អូនមិនគិតគិតចក្រានបាយផ្ទះអញហ្នឹងមិនខ្លះចក្រានបាយកូនអញហ្នឹងមិនខ្លះវាឆ្លោះគ្នាប្តីប្រពន្ធនឹងយ៉ាងមិនខ្លះរស់ស៊ីក្រេតដេកមិនខ្លះគាត់គិតណាគិតដល់ជីវិតឯកជនរបស់ប្រជាប្រដ្ឋសិង្ហបុរីនិយាយពីបរទេសគេថ្កោលទោសបងប្អូនគេថាលីក្វាន់យូមេអាផ្ដាច់ការលីក្វាន់យូថាអត់ផ្ដាច់ការទេប្រជាធិបតេយ្យប្រជាធិបតេយ្យប៉ិនប្រជាធិបតេយ្យអាស៊ីអញ្ចឹងប្រជាធិបតេយ្យស្រុកគាត់I'll be the one to make you understand.